តែយើងក៏ដឹងក៏គេដឹងដែរ ដឹងបើដឹងបើមិនដឹងជាធ្វើម៉េចបើយើងថាដោះតល់ណាយើងរត់ទៅណាវា មានចឹងទេ មាន ចឹងមិនមកអាទិត្យដល់ខែទេអាហ្នឹងតដល់ទៅ អាហ្នឹងតដល់ខែយើងជ្រុតទៅនោះបានមកខាងហ្នឹងមើលថាមើលកាលមុនវាចេញដបងថ្ងៃណាក៏មកដែរនឹកវិញទៅហើយដល់ពេលឥឡូវនេះគេដឹងគ្រប់គ្នាគេវាលែងមកហើយលែងមកវាដឹងណាគេដឹងណាអញ្ចឹងវាចាំដល់តែខែស្រូវបានវាមកឥឡូវនេះបាច់វាមួយទៀតរយនេះស្រូវវាអត់កិនទេវារយ រយវិញ រយស្រូវ រយយក យកអាពុកចេញណា អាពុកតិចតួចចេញ ហ្នឹងអាពុកអាស្ពីតស្ពីតហ្នឹងណាស្រូវចឹងដល់ពេល50ស្រួលគេ100 បាទ ឥឡូវវាស៊ីទាំងអាស្រូវរយចឹងទៀតឥឡូវ អឺទៅបច្ចេកទេសអត់ អេនិយាយមិនដឹងទេហ្មង ដល់ពេលអញ្ចឹងគេជាអាញាលែងបាត់មកអស់ហើយបាត់ទៅជនអស់ហើយបើយើងស៊ីច្រើនច្រើន វាស៊ីនឹងច្រើនពេកបើស៊ីទីទួចអីណាដូចថាបើត្រូវប៉ុណ្ណឹងស៊ីបាក់អង្គដល់2គីឡូអីបាក់ទៅប៉ុណ្ណឹងទេអត់ទេត្រូវប៉ុណ្ណឹងស៊ីតែ1គីឡូកន្លះឬ2គីឡូក៏បានដែរកុំស៊ីដល់មួយធុននឹងអីក៏ដឹងដែរណាស៊ីតែ2គីឡូក៏វាអត់ដឹងបើអានឹងវាថាយើងចង់បានលឿនពេក ត្រូវហើយ គឺយើងជួយខ្ញុំទៅព្រោះទៅខ្ញុំទៅគេតើបើកខ្វាក់ចង់បានច្រើនណាចង់លេអាទៅហឹងហ្មងខ្ញុំកាលមកខ្ញុំនៅកាន់សុំស្រូវមានអ្នកត្រូវស៊ីស៊ីអ្នកមិនត្រូវស៊ីគឺអត់ស៊ីទេតែបាត់ប្រាប់បាត់ផងអពុកខ្ញុំធ្វើពលិគឺថានឹងយកស្រូវយកទៅកិនយកកយកទៅលក់គ្នាចង់បានចំណេញខ្ញុំស៊ីកទៅ2គីឡូ3គីឡូគឺគេថាអាចខាមកបានណាអញ្ចឹងយើងអត់ស៊ីទេតាមប្រកបស៊ីផងហើយបើដល់ខុសពីហ្នឹងលើកឡើងបន្តិចមកប៉ៅទៅក៏ដល់ វាហូរតាមដំណើរវិញ នឹងហូរតាមដំណើរទៀតដូចតាមដំណើរវាមកអានេះវាមានពលិគេនៅលើហ្នឹង អាធ្លាក់មកពីឆែកអាលើកឆែក ហ្នឹងអាធ្លាក់ពីលើមកហ្នឹងធ្លាក់ពីលើមកបងចូលអាខាងគួចយើងត្រង់ចាក់បេហ្នឹងធ្លាក់ទៅណាគឺហូរឈូមកវាតាមព្រើវាចុះឡើងចុះឡើងវាចូលហើយបើយើងមិនអោយស៊ីបើយើងចង់ឲ្យចុះក៏យើងលើករៀងងើយបន្តិចទៅណាបើយើងមិនអោយស៊ីយើងលើកឡើងឲ្យរៀងងើយយើងចោលយ៉ាងបន្តិចផុតវាអត់ទៅទេ អាខ្យល់បើនោះវាអត់ទៅ ព្រោះកាលណាអង្គវាធ្លាក់មកវាមិនបដោយយ៉ាងទៅ បាទ បដោយយ៉ាងទៅអាខ្យល់នោះបើយ៉ាងខ្លាំងបន្តិចទៅហើយហ្នឹងហើយហើយបើយើងយើងងើយចេះធ្លាក់មកវាកចិញ្ចុំចេះមកហើយវាស្អីទៅទៀត ចា គឺអញ្ចឹងណា អឺយ៉ាងហើយ រឿងម៉ាស៊ីនធំធំខ្ញុំម៉ាស៊ីននឹងម៉ាស៊ីនអីឲ្យតែខ្ញុំចូលកិនអាមិនតមានអាម៉ាស៊ីនត្បោលម៉ូទ័រហ្នឹងណា បាទ ខ្ញុំកិនខ្ញុំដេកខ្ញុំវៃហ្នឹងព្រោះខ្ញុំទៅធ្លាប់ លំកាន់លំអីអស់ហើយ ខ្ទេចអាស្អីដល់ដល់ពេលឃើញចាប់ដើមឃើញអាម៉ាស៊ីននៅលើគោលយន្តចេញមកនោះទៀតខ្ញុំទៅខ្ញុំមកខ្ញុំមកខ្ញុំហាមទៅខ្ញុំហើយកុំកិនណាហើយកុំកិនណាហើយពេលកណាវាមុននឹងចាក់សាំងមកវាបោកពីផ្ទះវាមកដល់ផ្ទះយើងវាមកដល់ផ្ទះយើងមកកិនស្រូវផ្ទះយើងវាស៊ីរួចហើយបាត់យកបើកឃើញដល់យូរយូរទៅបែកធ្លាយឃើញមែនឃើញអូអានេះចឹងតា ឡើងទៅបាន ឥឡូវលែងនេះបានហើយព្រោះគេដឹង គេកិន ហ្នឹងហើយគេមិនកិនអេតោះដូចតែខ្ញុំនិយាយថាដល់ខែជ្រូត តល់ ស្រូវសម្បូរណាស់ហ្នឹងបានគេតល់គេទេកិនទៅដូចថាអីណាទៅ ឯណាទៅស្រែផងអាណាហាលស្រូវផងអាណាកោតស្រូវផងណា ខ្ជិលវែងឆ្ងាយ ឯណាយកដឹកស្រូវយកទៅកិនផងអីផងអញ្ចឹងខ្ជិលទៅខុសត្រូវទីទួចមកមកញ៉ាំបាសានឹងហើយយកចោះអើទៅខ្ញុំទៅគេទៅហត់មិនបាយអញទេអញកិនសិនណា តែនៅយើងភូមិយើងនេះគេម៉ាស៊ីនច្រើនណាស់ម៉ាស៊ីនខាងនេះ អានោះសិនម៉ូតូអាសិនម៉ូតូក៏ចង់គ្រប់ផ្ទះ អូអាម៉ូទ័រវិញ អាម៉ូទ័រនេះនោះ មិនអាម៉ាស៊ីនយើងអាប្រើម៉ាស៊ីនគោយន្តនេះ អត់ទេគេប្រើឥឡូវគេប្រើម៉ូទ័រតា ប្រើតែម៉ូទ័រហើយ ប្រើម៉ូទ័រផ្ទះនេះមួយផ្ទះនេះមួយផ្ទះនេះមួយ អាម៉ូទ័រក្រោយទូចទូច អាទូចទូចហ្នឹង តែហ្នឹងកិនទៅមិនបានច្រើនណាយើងកិនបានច្រើនកហើយកអាថា អាហ្នឹងវាអត់មានអីកន្លែងស៊ីផង តែយ៉ាងនិយាយបើសិនជាយើងកិនវាកិនបានច្រើនទេ កិនបានច្រើនទេ កយើងស្រូវយើងកិនម្ដងម្ដងបានច្រើនណាស់ណាយើងវាមានទៅបាត់អីអត់មានបាត់អីទេវាមកតែចង់បន្តិចហ្នឹងទេសួរដែរគេនិយាយនៅស្វែងតោគេញ៉ាំតើនោះគេលក់ច្រើន នៅកជ្រែកក៏មានលក់ដែរ អាហ្នឹងមានដែរ នៅមានកជ្រែកមានលក់ដែរ តម្លៃ1លានអញ្ចឹង មួយអាឥឡូវនេះមានឡើងដល់1លានកន្លះទៅ2លានដល់ទៅមើលគេ មានអាម៉ូទ័រធំម៉ូទ័រទូចអីចឹងទៅ មានអាទៅលើគេដូចថាគេមានរែងខួសរែងអីហ្មងណារែងខួសរែងអីអស់លីងហ្មងណា បាទបាទ អានេះខ្ញុំកាត់នេះវានៅខួសនៅអីយើងយកមក មកដោយមក អាយើងនៅរើសខ្លួនឯងកាលនោះវាអស់ពួកនេះវាទិញ80ម៉ឺនអីណា បាទ ម៉ូទ័រមួយហ្នឹងណាលើម្នាក់5ឆ្នាំអីហើយមានស្អីដល់វាទៀត យ៉ាងតើវាដូចអាហ្នឹងដែរមកវាទុយ ហ្នឹងហើយ កម្លាំង តែកិននេះលឿននិយាយកិនលឿនដែរតា កិនលឿន អាហ្នឹងនិយាយទៅអាហ្នឹងបោវិធីសងដាក់កិនអាអ្នកកិនដាក់ដែរគេអ្នកដែលគេដូចឈប់កិនហ្នឹងទេបើគេបញ្ញាចេញវូមក ស្អាត ស្អាតមកហើយបើថាអ្នកមិនបញ្ញានៅរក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 នេះខ្ញុំមិនដែរទេខ្ញុំកាប់ទៅខ្ញុំដល់ឈរនិយាយទៅខ្ញុំឈរនិយាយទៅខ្ញុំនេះទៅនេះទៅដល់ខ្ញុំកាប់ស្រូវឈរកិនខ្លួនឯងខ្ញុំអត់ចាស់គេកិនទេ ឥឡូវនោះ ខ្ញុំកាប់ស្រូវយកទៅដល់ខ្ញុំឈរកិនខ្លួនឯង គឺក្របកាន់អស់ហើយ ខ្ញុំទេខ្លាចអីណាបើហើយបើតែហឹងខ្វល់ទៅចូល ហើយចាម៉ូទ័រនោះកិនដូចម៉ាស៊ីននេះដែរមានកន្លែងតឡើងដូចថាតឡើងឲ្យលឿនឆាប់ អត់ទេ ចូលអី អានឹងឡើងលឿនចង់យឺតចង់លឿនចង់ឆាប់អានោះមកយើងសេរីបិទបើកកតាណាយើងសេរីបិទបើកកតាបិទបើកស្រូវកស្រូវធ្លាក់អង្គនេះអង្គនេះនៅចេញទៅតា បាទបាទ អាម៉ូទ័រកម្លាំងវានៅទៅប៉ុណ្ណឹង វាស្មើប៉ុណ្ណឹងរហូត វាស្មើប៉ុណ្ណឹងរហូតហើយចង់ឲ្យលឿនបើកស្រូវទម្លាក់រៀងខ្លាំងតិចមកបើកអង្គរៀងធំតិចមកវូហើយអ្នកខ្លះគេអត់ហ៊ានបើករឹបទម្លាក់ស្រូវពីលើទៅតិចអាអង្គដល់ទម្លាក់ស្រូវពីលើទៅតិចដល់អង្គចេញទៅតិចដែរ បាទបាទ ហើយបើយើងទម្លាក់ស្រូវពីលើទៅលឿនអង្គចេញក៏លឿនដែរ បាទ អានេះវាចឹង តែវាស្អាតដូចគ្នាទេ ស្អាតដូចគ្នាទេ ទីសងលើយើងអ្នកធ្លាប់កាន់មិនអញ្ចឹង ទីសងយើងធ្លាប់កាន់ហើយអ្នកហើយយាយពីអ្នកមិនទៅធ្លាប់កាន់ចូលទៅកាន់ហ្នឹងភ័យខ្លាចខាំងខ្លាចអ៊ូខ្លាចអីចឹង បាទ លេហៅទៅនឹកទៅប៉ុណ្ណាប្រើឲ្យកម្លាំងប៉ុណ្ណឹងប្រើឲ្យកចង់អស់ ចឹងមិនថាទៅធ្លាប់កាន់បានទៅយើងអត់សូវភ័យអត់សូវខ្វល់ អត់ខ្វល់ នៅមើលម៉ូទ័រហ្នឹងវាគេកំណត់ហើយមើលទៅ គេកំណត់ វាទំនើបហើយ គេកំណត់ឲ្យប៉ុណ្្នឹងហើយ ដល់ពេលយើងកាន់អត់ដឹងយើងអត់ហ៊ានយើងអត់ហ៊ានយើងបើករឹបដើម្បីឲ្យម៉ាស៊ីននោះរត់ចោលទេ ឲ្យវាធូរ ឲ្យអាម៉ូទ័ររត់ចោលទេអញ្ចឹងនេះណាលេងម៉ូទ័ររត់ចោលទៅទេមិនទេគេអាចហឹង។ សូម្បីតែខ្ញុំប្រើអាម៉ាស៊ីនប្រើម៉ាស៊ីនចាក់គេខ្ញុំគូលេងមកធ្វើខ្ញុំដែរលេងឲ្យតថាម៉ាស៊ីនរត់ឡើងផាច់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 ចឹងយកផ្សាយជប់ជ័យលេងទៀតលើចោះរួចខ្ញុំប្រាប់ហើយបើតាមម៉ាស៊ីនចេញផ្សាយហើយផឹងហើយអានោះបានបធូរវិញបើថាអ្នកឯងមិនតន់តឹងទេហើយនៅរត់ហើយតដល់ពីមុនប្រើខ្សែពៀនធំម៉ាស៊ីននឹងហើយខ្សែយាយពីនឹងខ្សែពៀនធំខ្សែពៀនធំគេកណាវាតឹងខ្លាំងម៉ាស៊ីននោះផឹងខ្លាំងវាចេញខ្សែមកបាច់ខ្សែចេញមកតឹងតឹងហើយបើសិនជាម៉ាស៊ីននឹងរត់មិនរួចគឺធ្លាក់ខ្សែពៀនបាទធ្លាក់មកខ្សែពៀនហើយបើថាម៉ាស៊ីននឹងនៅផឹងរួចចាផឹងទៅផាច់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 នេះនឹងហើយបើថាផឹងម៉ាស៊ីនផឹងលេងរួចទេធ្លាក់ខ្សែពៀនហើយហ្នឹងហើយធ្លាក់ហើយដឹងតែធ្លាក់ហើយហើយអរត់វាមិនទេអរត់ទេមិនញ៉ៃអរត់ទេគឺនឹងគាត់តែវាប្រឹងគាត់អញ្ចឹងទេតាំងហើយយើងមិនដឹងវិញម៉ាស៊ីនប្រឹងម៉ាស៊ីនប្រឹងយើងមិនដឹងយើងប្រាប់តាមមិនដឹងតែឥឡូវម៉ាស៊ីនអញ្ចឹងដូចទៅមានខ្ញុំនៅណាមាននៅមានដែរនៅមាននៅព្រោះគេគាត់ថានៅមានគេវាយកគេលក់វាយស្រូវគេលក់អីចឹងវាយកលក់អីចឹងណាតែម៉ាស៊ីននេះហ្នឹងឥឡូវវាជាលេងទៅមានច្រើនជាច្រើនអាណាអាម៉ាស៊ីនយើងអាប្រើប្រេងចឹងបាទប្រើប្រេងថាពៀនធំហ្នឹងទៅមានតាវាជំនាន់មុនវាជំនាន់មុនបោឥឡូវរួមម៉ូទ័រច្រើនជាងមកចូលទាំង4រិតហ្នឹងទាំងហ្នឹងមាន